សួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាជាមួយនឹងខ្ញុំបាទរំដួលមកវិញម្ដងទៀតហើយថ្ងៃផងដែរអេដមីនសូមលើកយករឿងថ្មីនេះមកធ្វើការសម្រាយសង្ខេបជូនបងប្អូនទស្សនាបន្តទៀតហើយចំពោះសាច់រឿងមួយនេះចង់និយាយតាក់ទងជាមួយនឹងក្រុមប៉ូលីសតាមស៊ើបអង្កេតនិងចាត់ការមេក្រុមម៉ាហ្វៀដែលរស់ស៊ីជួញដូរគ្រឿងញៀនដ៏មានអំណាចប្រចាំតំបន់នៅក្នុងសាច់រឿងមួយនេះផងដែរមានទាំងឈុតឆាកស្នេហាបាញ់វាយវាយប
កនឹងមានឈ្មោះថាជីនហោសគឺជាបងធំហ៎បន្ទាប់ពីនិយាយគ្នាមួយសបកជាមួយនឹងបរោះអាប៉េអាសនឹងមកជីនហោសក៏បានយកកំបិតវាយប្រហារទៅកាន់អាប៉េអាសនឹងទៅដោយសារតែអាប៉េម្នាក់នឹងគឺជារនុកក្នុងរបស់ប៉ូលីសបន្ទាប់មកទៀតនៅពេលយប់ឡើងក៏មានបរោះម្នាក់ទៀតដែលមានឈ្មោះថាវ៉ាន់យូគឺជាមនុស្សចំណិតរបស់ជីនហោសបានមកនិយាយប្រាប់មេរបស់ខ្លួនអំពីគម្រោងផែនការថ្មីក្នុងការរស់ស៊ីជួញដូរគ្រឿងញៀនរបស់ពួកគេបន្ទាប់មកជីនហោសក៏បានបញ្ជាឲ្យកូនចៅរបស់ខ្លួនយកសាកសពអាប៉េអាសទម្លាក់ចូលខាងក្នុងទឹកសមុទ្រទៅហើយយើងមើលទៅកាន់ទឹកមុខរបស់វ៉ាន់យូគេមានការពិបាកចិត្តផងដែរបន្តបន្ទាប់វ៉ាន់យូបានមកកាន់ហាងបារមួយកន្លែងផឹកស្រាបន្តើស្ដាប់សីស្អាតជ្រៀងចម្រៀងបន្តើសីស្អាតម្នាក់នឹងមានឈ្មោះថាណានធានទឹកដមសំឡេងរបស់នាងជ្រៀងពីរោះខ្លាំងមែនតើដល់ឃើញវ៉ាន់យូអង្គុយផឹកស្រាម្នាក់ឯងលក្ខណៈសែនសែតបែបនេះណានធានក៏បានចូលមកសួរនាំថាតើលោកមានរឿងអីកាត់ឡើងមែនវ៉ាន់យូបាននិយាយប្រាប់នាងតាមត្រង់ទៅថាមិត្តភក្តិរបស់ខ្លួនបានស្លាប់ដោយលើបែបនេះណានធានក៏បានយល់ព្រមផឹកស្រាផងដែរដើម្បីកំដរវ៉ាន់យូទៅហើយមើលទៅកាន់ពួកគេទៅពីរនាក់ហាក់ដូចជាលួចក្រាស់គ្នាទៅវិញទៅមកអញ្ចឹងណាអ្នកទាំងអស់គ្នាថ្ងៃបន្តមកទៀតវ៉ាន់យូបានមកជួបជាមួយនឹងដៃគូសហការរស់ស៊ីរបស់ពួកគេដែលនារីម្នាក់ហ្នឹងមានឈ្មោះថាគីមនាងគឺជាមនុស្សស្រីទេបាទបាននិយាយអំពីសក់នៅលើខ្នងរបស់នាងវិញពិតជាមានអំណាចខ្លាំងមែនទែននាងបានបង្ហាញរូបរាងកាយដ៏សិចស៊ីរបស់ខ្លួនដែលចូលខាងក្នុងអាងទឹកបន្ទាប់មកនាងក៏បានស្រាតខោអាវរបស់ខ្លួនចេញទាំងអស់តែម្ដងនៅបានកវាត់វាឡើងទៅខាងលើទៅនាងបាននិយាយទៅកាន់វ៉ាន់យូថាខ្លួនមិនមានពេលវេលាច្រើនឡើយឆាប់យកតំណែងមកឲ្យខ្លួនពិនិត្យមកបន្ទាប់មកវ៉ាន់យូបានរៀបចំគ្រឿងញៀនយកឲ្យអ្នកស្រីគីមពិនិត្យពេលនោះស្រាប់តែអ្នកស្រីគីមបានចាប់ទាញវ៉ាន់យូឲ្យធ្លាក់ចូលខាងក្នុងទឹកអាងជាមួយខ្លួនផងដែរវ៉ាន់យូបានសួរបញ្ជាក់ទៅកាន់អ្នកស្រីគីមថាតើនាងត្រូវការតំណែងប្រមាណដែរអ្នកស្រីគីមបានឆ្លើយតបថាខ្លួនត្រូវការចំនួន1តោនហើយដឹកជញ្ជូនមកឲ្យនាងកាន់តែឆាប់កាន់តែល្អនាងក៏បានសួរទៅចាប់អោបវ៉ាន់យូនិងបាននិយាយបញ្ជាក់ផងដែរថាបើសិនជារកស៊ីជាមួយគ្នាឲ្យបានយូរអង្វែងត្រូវតែមានភាពស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកនិងបានប្រាប់ឲ្យវ៉ាន់យូទៅប្រាប់មេរបស់គេផងដែរកុំឲ្យមានការព្រួយបារម្ភអំពីតម្លៃឲ្យសោះសម្រាប់ខ្លួននាងនឹងឲ្យតម្លៃខ្ពស់ជាងទីផ្សារជានិច្ចចំណែកជីនហោសគេក៏បានសប្បាយចិត្តជាខ្លាំងដោយសារតែវ៉ាន់យូធ្វើការបានល្អគាត់ក៏បានបញ្ជាឲ្យក្រុមកូនចៅរបស់ខ្លួនរៀបចំទូកដើម្បីដឹកតំណែងរបស់ពួកគេឲ្យទៅកាន់អ្នកស្រីគីមទៅបន្ទាប់ទៀតយើងឃើញថាប៉ូលីសមួយក្រុមបានដឹកនាំដោយបារម្ភម្នាក់ដែលមានឈ្មោះថាយីហានបានចូលទៅចាប់បារម្ភម្នាក់ទៀតដែលជាជនសង្ស័យពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនប៉ុន្តែពួកគេមិនបានរកឃើញបារម្ភម្នាក់នឹងនៅក្នុងផ្ទះឡើយតែពិតទៅបារម្ភម្នាក់នឹងទើបនឹងត្រឡប់មកពីខាងក្រៅសោះដោយឃើញក្រុមប៉ូលីសបែបនេះមិនចាំយូរឡើយបារម្ភម្នាក់នឹងក៏បានដកកំភ្លើងចេញមកបាញ់វាយប្រហារទៅកាន់ក្រុមប៉ូលីសនឹងបានជាយមរត់គេចខ្លួនក្រុមប៉ូលីសក៏បានរត់ដេញតាមចាប់ផងដែរបារម្ភម្នាក់នឹងរត់លឿនខ្លាំងមែនទែនគេបានរត់បណ្ដើរបាញ់វាយប្រហារតដៃទៅកាន់ក្រុមប៉ូលីសបណ្ដើរក៏បានធ្វើឲ្យមិត្តភក្តិរបស់យីហានម្នាក់ត្រូវរបួសបន្តទៀតយើងឃើញថាយីហានបានរត់មកតាមទាន់គេក៏បានជុំកំភ្លើងគំរាមបើសិនជានៅតែហ៊ានរត់ទៀតខ្លួននឹងបាញ់ជាមិនខានបារម្ភម្នាក់នឹងមិនហ៊ានរត់ទៀតឡើយប៉ុន្តែនៅពេលដែលយីហានចូលទៅចាប់បារម្ភម្នាក់នឹងដើម្បីវាយខ្នោះបារម្ភម្នាក់នឹងក៏បានវាយប្រហារទៅកាន់យីហានបន្តទៀតពួកគេទៅពីរនាក់ក៏បានប្រើប្រាស់ក្បាច់គុនរៀងៗខ្លួនដើម្បីប្រយុទ្ធវាយប្រហារគ្នាទៅវិញទៅមកបន្តមកមិត្តភក្តិរបស់យីហានក៏បានមកដល់ផងដែរប៉ុន្តែគាត់មិនហ៊ានបាញ់ទេដោយសារតែខ្លាចត្រូវគ្នារបស់ខ្លួនចំណែកបារម្ភម្នាក់នឹងមិនព្រមសុខចិត្តឲ្យប៉ូលីសចាប់ខ្លួនបានទេគេនឹងក៏បានយកគ្រាប់បែកដកកលើសចេញមកបន្តមកគេនឹងក៏បានបញ្ញាបញ្ញាលលោតហក់ចេញពីកន្លែងមួយនឹងទៅចំណែកមិត្តភក្តិរបស់យីហានគាត់ក៏បានឃើញគ្រាប់បែកហ៎គាត់នឹងក៏បានរត់ចូលមករុញយីហានចេញដោយខ្លួនរបស់គាត់បានធ្លាក់ទៅលើគ្រាប់បែកហើយគ្រាប់បែកក៏បានខ្ទុះឡើងសម្រាប់ប៉ូលីសម្នាក់នឹងស្លាប់របងជីវិតទៅដល់គេមិត្តភក្តិរបស់ខ្លួនស្លាប់បែបនេះយីហានមានការរំធត់ចិត្តជាខ្លាំងចំណែកអប៉ែម្នាក់នឹងក៏បានឆ្លៀតឱកាសរត់គេចខ្លួនបន្តទៀតមិនចាំយូរឡើយយីហានក៏បានបញ្ញាបញ្ញាលរត់ទៅចាប់បរោះម្នាក់នឹងបន្តទៀតទៅគាត់បានយកកំភ្លើងចេញមកបាញ់ផងដែរប៉ុន្តែបាញ់មិនត្រូវបរោះម្នាក់នឹងឡើយបរោះម្នាក់នឹងក៏បានលោតចូលទៅពួននៅចង្អោបលាយទឹកដើម្បីវាយប្រហារទៅកាន់យីហានវិញពួកគេទៅពីរនាក់ឥឡូវនេះចាប់ដើមវាយវាយប្រហារប្រយុទ្ធគ្នាទៅវិញទៅមកហើយម្ដងនេះយីហានពិតជាខ្លាំងមែនទែនគេក៏អាចចាត់ការបរោះម្នាក់នឹងបានសម្រេចទៅនឹងបានយកកំភ្លើងចេញមកបង្រុងនឹងបាញ់សម្លាប់បរោះម្នាក់នឹងដើម្បីជាការសងសឹកឲ្យមិត្តភក្តិរបស់ខ្លួនទៅហើយស្រាប់តែក្រុមការងារប៉ូលីសទៀតបានចូលមកដល់ចាប់គាត់ទាន់ពេលវេលាទៅបន្ទាប់ពីរឿងរ៉ាវទាំងអស់នោះបានកាត់ឡើងមកមេរបស់គេដែលមានឈ្មោះថាចៅបានសម្រេចចាត់អាការងាររបស់យីហានចេញពីក្រុមមួយរយៈមូលហេតុដោយសារតែយីហានចូលចិត្តធ្វើការងារដោយភាពឆេកឆាវប្រើអារម្មណ៍ច្រើនជាងការគិតអញ្ចឹងទៅប៉ុន្តែយីហានមិនព្រមទេទោះបីជានៅក្នុងលក្ខណៈណាក៏ដោយគេត្រូវតែធ្វើការសងសឹកឲ្យមិត្តភក្តិរបស់ខ្លួនឲ្យបានជាដាច់ខាតហើយទោះបីជាមេរបស់គេនិយាយបញ្យល់យ៉ាងណាយីហានមិនព្រមស្ដាប់ឡើយថ្ងៃបន្តមកទៀតយីហានបានមកកាន់ទីតាំងមួយដើម្បីមកលួចឃ្លាំមើលសកម្មភាពជួញដូរគ្រឿងញៀន
ចៅពួកយើងគួរតែចូលទៅចាប់ពួកគេនៅពេលនេះតែម្ដងទៅប៉ុន្តែលោកចៅបានសង្កេតឃើញថាស្ថានភាពនៅពេលនេះហាក់ដូចជាមិនសូវស្រួលដូចនេះគាត់
មិនទាន់ចាត់ការនៅឡើយទេបន្ទាប់មកក្រុមកូនចៅរបស់ Chin House បាននាំគ្នាលើកគំនិតរបស់ពួកគេដាក់ចូលទៅខាងក្នុងទូកក្រោយពីលើកគំនិតដាក់ដូចរាល់ហើយពួកគេក៏បាននាំគ្នាបើកទូកជិះចាក់ចេញពីកន្លែងមួយនឹងទៅបន្ទាប់ពីធ្វើដំណើរអស់ពេលជាយូរមកនៅពេលនេះពួកគេបានមកដល់ទីតាំងកន្លែងបង្កល់ទំនិញទៅឲ្យដៃគូរស់ស៊ីរបស់ពួកគេហើយគីមអ្នកនឹងគឺជាអ្នកស្រីគីមនឹងឯងអ្នកស្រីគីមបានចេញមកសួរនាំទៅកាន់ពួកគេនៅពេលនេះថាតើឯណាទៅទំនិញដែលនាងបានកម្មង់មើលទៅកាន់នាងពិតជាសិចស៊ីខ្លាំងមែនទែនបន្ទាប់មកអ្នកស្រីគីមក៏បានបញ្ជាឲ្យក្រុមកូនចៅរបស់ខ្លួនចូលទៅយកទំនិញមកឲ្យនាងប្រដិតអញ្ចឹងណាប៉ុន្តែអ្នកនរអគ្នាស្រាប់តែអ្នកស្រីគីមមិនបានឃើញមានគ្រឿងញៀនទេបែរជាឃើញប្រៃទៅវិញបន្ទាប់ពីបានឃើញបែបនេះពួកគេនៅពេលនេះបាននិយាយទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកនិងបានប្រកែកថាពួកគេមិនដឹងអីឡើយប៉ុន្តែអ្នកស្រីគីមមិនខ្វល់ទេនាងក៏បានគប់កំបិតទៅខាងមុខពួកគេនៅបាននិយាយថានៅក្នុងចំណោមពួកគេទាំងពីរនាក់បើសិនជាអ្នកណានៅរស់នាងនឹងជឿអ្នកនោះបន្ទាប់មកពួកគេទាំងពីរនាក់ចាប់ផ្ដើមវាយប្រយុទ្ធគ្នាទៅវិញទៅមកដើម្បីយកឈ្នះរៀងៗខ្លួនអ្នកស្រីគីមបានសម្លឹងមើលវាយប្រកួតរបស់ពួកគេទាំងពីរនាក់មិនដាក់ភ្នែកឡើយក្រោយពីវាយគ្នាដៃទាត់ដៃអស់មួយសបកមកយីហានបានសវាយយកកំបិតបានគេនឹងក៏បានធ្វើការវាយប្រយុទ្ធជាមួយនឹងវ៉ាន់យូបន្តទៀតស្រាប់តែយីហានមានប្រៀបជាងគេបង្រុងនឹងយកកំបិតចាក់ទៅកាន់វ៉ាន់យូទៅហើយប៉ុន្តែក៏ត្រូវបានអ្នកស្រីគីមយកកំភ្លើងបាញ់ត្រូវកំបិតធ្លាក់ចេញពីដៃរបស់យីហានវិញនាងបាននិយាយប្រាប់ទៅកាន់ពួកគេទាំងពីរនាក់វាយគ្នាប៉ុណ្ណឹងបានហើយនឹងបានប្រាប់ពួកគេឲ្យទៅនិយាយពាក្យអរគុណទៅកាន់ជីនហោសជំនួសខ្លួនផងដែលបានផ្ញើប្រៃមកឲ្យនាងតាមកពិតទៅទាំងអស់នេះគឺជាគម្រោងផែនការរបស់លោកជីហោសដើម្បីធ្វើការពិសោធន៍ទៅកាន់ពួកគេទាំងពីរនាក់ថាតើមានភាពស្មោះត្រង់ចំពោះគាត់ដែរឬអត់ហើយចំណេញដែលត្រូវដឹកជញ្ជូនមកឲ្យនាងគឺនៅខែក្រោយឯណោះនិយាយចប់ហើយអ្នកស្រីគីមក៏បានត្រឡប់ទៅវិញហើយការវាយគ្នាអំបញ្ញមិញគ្រាន់តែជាការឈុតឆាកសម្ដែងរបស់ពួកគេទាំងពីរនាក់ប៉ុណ្ណោះពួកគេទាំងពីរនាក់ក៏បានមកជួបជាមួយនឹងលោកជីហោសវិញយីហានបានសម្ដែងធ្វើជាខឹងជីនហោសនឹងបាននិយាយថាការងារមួយនេះវាគ្រោះថ្នាក់ខ្លាំងណាស់ហើយបីបានជាលេងសើចជាមួយនឹងពួកគេបែបនេះបើសិនជាលោកមិនទុកចិត្តខ្ញុំទេនេះកំភ្លើងលោកអាចបាញ់សម្លាប់ខ្ញុំបានព្រៀបនោះស្រាប់តែជីនហោសបានយកកំភ្លើងជូនទៅកាន់ក្បាលរបស់យីហានពួកគេទាំងពីរនាក់ចាប់ដើមភ័យពីព្រោះតែខ្លាចជីនហោសបាញ់មែនតើប៉ុន្តែតាមក៏ពិតទៅអ្វីមួយនឹងគ្រាន់តែសម្ដែងលេងចំពោះយីហានប៉ុណ្ណោះឥឡូវនេះគាត់មានការទុកចិត្តចំពោះយីហានហើយបាទនឹងបានប្រគល់ការងារថ្មីមួយឲ្យទៅកាន់យីហានផងដែរហើយនៅពេលដែលយីហានបានចេញមកខាងក្រៅស្រាប់តែមានមនុស្សម្នាក់ដែលជាក្រុមកូនចៅរបស់ជីនហោសដូចជាធ្លាប់បានស្គាល់មុខរបស់យីហាននៅកន្លែងណាមួយប៉ុន្តែរូបគេលក្ខណៈសិបិចពលចាំមិនច្បាស់អញ្ចឹងណាបន្តមកទៀតនៅថ្ងៃស្អែកឡើងស្រាប់តែជីនហោសបានឲ្យកូនចៅរបស់ខ្លួនទៅហៅយីហានដល់កន្លែងបន្ទប់ស្នាក់នៅរបស់គេដោយផ្ទាល់តែម្ដងយីហានមិនបានត្រៀមខ្លួនឡើយគេនឹងក៏បានយកកំភ្លើងទុកនៅខាងក្រោមកំរាលពូកបន្តមកគេនឹងក៏បានចូលទៅសួរនាំទៅកាន់ពួកគេថាតើមានការអីក្រុមពួកគេបានចូលមកយកកំភ្លើងជូនកំរាមទៅកាន់យីហានឲ្យយល់ព្រមទៅជាមួយពួកគេបន្តមកទៀតជីនហោសបានហៅវ៉ាន់យូមកជួបផងដែរវ៉ាន់យូបានចូលទៅពិនិត្យមើលមនុស្សដែលក្រុមកូនចៅរបស់លោកជីនហោសកំពុងតែវាយធ្វើបាបធ្វើរូបគេមានការចាប់អើជាខ្លាំងពីព្រោះតែគេម្នាក់ហ្នឹងគឺជាយីហានណោះជីនហោសបាននិយាយប្រាប់ទៅកាន់វ៉ាន់យូថាគេម្នាក់ហ្នឹងគឺជាប៉លិសបន្លំខ្លួនវ៉ាន់យូបាននិយាយកាន់ជើងយីហានថាគេមិនមែនគឺជាប៉លិសអីទេប្រហែលជារឿងដែលបានកាត់ឡើងវាគ្រាន់តែជាការយកច្រឡំប៉ុណ្ណោះប៉ុន្តែអ្វីដែលជាកូនចៅរបស់ជីនហោសបាននិយាយបញ្ជាក់យ៉ាងច្បាស់ថាយីហានគឺជាប៉លិសគេបានស្គាល់យ៉ាងច្បាស់ដោយសារតែយីហាននឹងហើយគឺជាអ្នកដែលចាប់រូបគេចូលខាងក្នុងគុកបន្តមកទៀតជីនហោសបានឲ្យកំភ្លើងទៅកាន់វ៉ាន់យូដើម្បីបាញ់សម្លាប់យីហានដោយផ្ទាល់ដៃរបស់គេតែម្ដងវ៉ាន់យូនៅពេលនេះចាប់ដើមគិតថាតើគួរតែធ្វើបែបណាប៉ុន្តែចុងក្រោយគេក៏បានសម្រេចចិត្តយកកំភ្លើងជូនទៅកាន់ជីនហោសវិញជីនហោសបានសោតនិងបាននិយាយប្រាប់ថាគ្រប់យ៉ាងខ្លួនបានដឹងអស់ហើយព្រៀមនោះស្រាប់តែកូនចៅរបស់គេបានលូតចូលមកវាយវ៉ាន់យូពីខាងក្រោយសន្លប់បាត់ទៅបន្តមកទៀតអ្នកទាំងពីរអ្នកត្រូវបានលោកជីនហោសបញ្ជាឲ្យកូនចៅរបស់ខ្លួនចាប់ចងជូននៅក្នុងឃ្លាំងមួយកន្លែងយីហានបាននិយាយសុំទោសទៅកាន់វ៉ាន់យូដោយសារតែខ្លួនគឺជាអ្នកនាំទុកដល់រូបគេប៉ុន្តែវ៉ាន់យូបានតបទៅវិញថាកុំអាននិយាយពាក្យសុំទោសអីអ្វីដែលពួកយើងត្រូវធ្វើនៅពេលនេះគឺត្រូវរកវិធីសាស្ត្រដើម្បីរត់គេចខ្លួនចំណែកលោកចៅបាននាំកងកម្លាំងប៉ូលីសមកកាន់បន្ទប់យីហានដោយផ្ទាល់តែម្ដងដោយសារតែគាត់តាក់ទងទៅកាន់ពួកគេនៅពេលនេះមិនបានទេពួកគេបានរកឃើញកំភ្លើងរបស់យីហានបន្ទាប់មកគាត់ពិនិត្យមើលឃើញកំទេចដីនៅចុងកំរាលព្រំប៉ុន្តែវាបានឃើញបែបនេះគាត់បានគិតថាពួកគេនៅពេលនេះកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់ហើយនឹងបាននឹកសម័យចងចាំពាក្យសម្ដីរបស់វ៉ាន់យូធ្លាប់និយាយប្រាប់អំពីទីតាំងកន្លែងដែលពួកគេធ្លាប់យកមនុស្សទៅឃុំឃាំងទុកបន្ទាប់មកគាត់នឹងក៏បានបញ្ជាឲ្យក្រុមកូនចៅរបស់ខ្លួនបញ្ញាបញ្ញាទៅជួយសង្គ្រោះពួកគេទាំងពីរអ្នកនឹងទៅក្រឡេកមើលស្ថានភាពរបស់ពួកគេទាំងពីរអ្នកនេះវិញស្រាប់តែយើងបានឃើញថាលោកជីនហោសបានចាប់កញ្ញាណានធានដែលជាមនុស្សស្រីវ៉ាន់យូស្រឡាញ់មកកាន់កន្លែងមួយនឹងផងដែរមើលទៅមុខមាត់របស់នាងត្រូវបានពួកគេវាយធ្វើបាបយ៉ាងខ្លាំងជីនហោសបាននិយាយទៅកាន់ពួកគេទាំងពីរអ្នកថាពិភពលោកមួយនេះគឺជារបស់ខ្លួនសំអាងទៅលើពួកឯងទាំងពីរអ្នកគឺមិនអាចធ្វើអ្វីដល់យើងបានឡើយពួកថ្ងៃនេះ
young and I put iron to chop queen tribe of plague bante. Got chop down to bab to learn nantian, now you overcome yarn the cat Miriam died about nantian, ban 12 when you count your clan. Chin how ban yay do down the gun nantian, tanning put your mid some rocks as our clan, Mancona mean with snap by me lie. Chin how bong down the cat Miriam died about nantian, but all did slap there when you ban drove on brah root pigeon long die. No man told the beep hack, crumb conchild of bot John House, and damn your complaint ban beep happen young time at all. Jam like ye hand, cake or root pig side of long pong die. Poker ban back chap ban beep. ប្រហែលជាក្រុមកូនចៅរបស់ជីនហោសមានគ្រាច្រើនយ៉ាងណាក៏ដោយប៉ុន្តែពួកគេនៅតែមិនអាចធ្វើអ្វីចំពោះពួកគេនៅពីអ្នកបានឡើយចំណែកជីនហោសក៏មិនធំដែរផងដែរគេបានប្រាប់ប្រាស់កុំភ្លើងវិញបាញ់សម្រុកចូលតែម្ដងមិនខ្លាចស្លាប់ទេបន្តមកបានយូបាននាំកញ្ញានានធានមកពូននៅកន្លែងដែលមានសម្បត្តិភាពរួចរាល់ហើយពួកគេទៅពីអ្នកបានរួមដៃគ្នាដែលចូលដល់បាញ់សម្លាប់ក្រុមកូនចៅរបស់លោកជីនហោសឡើងសាហាវតែម្ដងធ្វើឲ្យក្រុ
សម្រាប់ការងារមួយនេះហើយក្រុមបលិសទាំងអស់បានលោកគ្នាគោរពនិងចងចាំបានយូរនៅក្នុងដួងចិត្តរបស់ពួកគេមិនអាចបំភ្លេចបានឡើយចំណែកពលិងរបស់ពួកគេនៅពេលនេះក៏បានជួបគ្នាផងដែរតបបីជាពួកគេមិនអាចរស់នៅជាមួយគ្នាក្នុងឋានមនុស្សលោកក៏ដោយក៏ពួកគេនៅពេលនេះគ្មានភាពសោកស្ដាយទេពួកគេបានញញឹមសម្លឹងមើលទៅកាន់វ៉ាន់យូដោយសេចក្តីសុខអញ្ចឹងទៅហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្្នឹងផងដែរអរគុណច្រើនខ